ស្រោមអនាម័យបរោះឬស្ត្រីមួយណាសួរប្រើមានប្រសិទ្ធភាពជាងគឺមានច្រើនហើយក្នុងចំណោមនោះការប្រើស្រោមអនាម័យក៏ជាមធ្យោបាយមួយដែរគ្នាយើងអាចនឹងដឹងហើយថាស្រោមអនាម័យមានទាំងសម្រាប់បរោះនិងស្ត្រីតែនេះធ្វើឲ្យមានការចោទជាសំណួរឡើងថាស្រោមអនាម័យបរោះនិងស្រោមអនាម័យស្ត្រីតើមួយណាមានប្រសិទ្ធភាពជាង ស្រោមអនាម័យទាំងពីរប្រភេទនេះគឺសុទ្ធតែជាមធ្យោបាយពន្យាកំណើតនិងការពារជំងឺការរោគផ្សេងៗប៉ុន្តែស្រោមអនាម័យទាំងពីរនេះមានភាពខុសគ្នាមួយចំនួនដែរស្រោមអនាម័យបរោះត្រូវយកចេញភ្លាមបន្ទាប់ពីបញ្ចេញទឹកកាមហើយចំណែកឯស្រោមអនាម័យស្ត្រីគឺមិនចាំបាច់យកចេញភ្លាមទេស្រោមអនាម័យបរោះធ្វើពីសារធាតុឡាតិចដែលអាចខូចប្រសិនជារក្សា ទុកមិនបានត្រឹមត្រូវប៉ុន្តែសម្រាប់ស្រោមអនាម័យស្ត្រីគឺមិនងាយបាត់បង់គុណភាពដោយសារសីតុណ្ហភាពនិងសំណើមទេម្យ៉ាងទៀតស្រោមអនាម័យស្ត្រីអាចដាក់ចូលក្នុងទ្វារមាសបានរហូតដល់ទៅ8ម៉ោងមុននឹងមានអីៗនឹងគ្នាភាគច្រើនគេតែងប្រើស្រោមអនាម័យដើម្បីការពារមិនឲ្យមានផ្ទៃពោះហើយស្រោមអនាម័យទាំងពីរប្រភេទនេះសុទ្ធតែអាចការពារកុំឲ្យ ទឹកកាមហូរចូលក្នុងទ្វារមាសបានប៉ុន្តែអ្នកជំនាញបានលើកឡើងថាស្រោមអនាម័យបរោះគឺមានប្រសិទ្ធភាព ជាងក្នុងករណីនេះយោងតាមការសិក្សាជាច្រើននៅពេលប្រើស្រោមអនាម័យស្ត្រីអត្រាអាចមានផ្ទៃពោះគឺ 21% បើធៀបនឹងការប្រើស្រោមអនាម័យបរោះគឺមានតែ 14% ប៉ុណ្ណោះមូលហេតុដែលស្រោមអនាម័យបរោះមានប្រសិទ្ធភាពជាងគឺមកពីការប្រើប្រាស់ស្រោមអនាម័យបរោះ មានភាពងាយស្រួលជាងការដាក់ស្រោមអនាម័យស្ត្រីទៅក្នុងទ្វារមាសមានការលំបាកនិងកងរបស់ស្រោមអនាម័យអាចនឹងដាក់មិនដល់មាត់ស្បូនក្រៅពីការការពារមិនឲ្យមានផ្ទៃពោះស្រោមអនាម័យក៏មានមុខងារសំខាន់មួយទៀត គឺការពារមិនឲ្យឆ្លងជំងឺការរោគដូចជាជំងឺរើមប្រមេះទឹកបាយជំងឺអេដស៍និងជំងឺរលាកថ្លើមជាដើមបើនិយាយពីប្រសិទ្ធភាពក្នុងការការពារជំងឺការរោគស្រោមអនាម័យបរោះគឺមានប្រសិទ្ធភាពជាងនេះមកពីការប្រើប្រាស់ស្រោមអនាម័យស្ត្រីអាចមានហានិភ័យមួយចំនួនដូចជារហែករលូតឬលឹងអាច ផ្លាត់ចូលចន្លោះរវាងស្រោមអនាម័យនិងជញ្ជាំងទ្វារមាសជារួមស្រោមអនាម័យបរោះនិងស្រោមអនាម័យស្ត្រីសុទ្ធតែអាចការពារកុំឲ្យមានផ្ទៃពោះនិងជំងឺការរោគផ្សេងៗប៉ុន្តែស្រោមអនាម័យបរោះគឺមានប្រសិទ្ធភាពជាងស្រោមអនាម័យស្ត្រីគួរបញ្ជាក់ដែរថាស្រោមអនាម័យទាំងពីរមិនអាចប្រើក្នុងពេលតែមួយទេ ហើយស្រោមអនាម័យទាំងពីរប្រភេទគឺប្រើបានតែម្ដងប៉ុណ្ណោះ